បងប្អូនក្នុងរយៈពេល72ម៉ោងហ្នឹងខាងគេគេអត់បានសម្រាកដូចយើងទេបាទព័ត៌មានដែលខ្ញុំទទួលបានគឺខាងគេគឺគេប្រញាប់ធ្វើត្រង់សេថែមអាវុធផ្លាស់ប្ដូរទាហានឲ្យទាហានដែលដែលជួរមុខនឹងបានសម្រាកផ្លាស់ប្ដូរគ្នាហើយមួយទៀតវាជាបុណ្យចូលឆ្នាំសកល បាទចូលឆ្នាំសកលគឺនៅប្រទេសថៃគឺជាចូលឆ្នាំមួយដែលថាវាស្មើនឹងចូលឆ្នាំខ្មែរដែរបាទនៅនោះគឺគេជាទូទៅចូលឆ្នាំសកលគឺខាងថៃគេឈប់ច្រើនថ្ងៃណានិយាយទៅវាជាបុណ្យធំរបស់គេនិយាយទៅគេផ្លាស់ពីឆ្នាំ2568ហ្នឹងទៅ2569ណាខុសពីខ្មែរយើងណាខាងថៃវាលើកមកឲ្យត្រូវគ្នាជាមួយនឹងគ្រិស្តសករាជហើយបុណ្យហ្នឹងគឺជាបុណ្យធំរបស់គេប្រជាជនគេត្រូវត្រឡប់ទៅផ្ទះជួបជុំគ្នា គេផ្ដល់កាដូឲ្យគ្នាទៅវិញទៅមកបាទអានេះជាទម្លាប់របស់គេអញ្ចឹងអ្វីដែលខ្ញុំទទួលបានគឺខាងគេអត់បានឈប់ទេណាគេថែមរហូតគេត្រៀមរហូតគេជីករហូតអញ្ចឹងយើងអត់ទាន់ទៅធូរចិត្តបានទេថាស្ថានភាពនឹងវានឹងធូរស្រាលឬក៏វាអាចនឹងធ្ងន់ជាងមុនអានេះគឺអត់អាចអត់អាចនិយាយបានទេបងប្អូនណាគាត់ថាអ្វីដែលជាដំណឹងខ្ញុំយកមកជម្រាបជូនបងប្អូនបន្តបាទអរគុណ។